ស្ងាត់ស្ងាត់អាមេរិកសារល្បងក្របបៃ១ប្រភេទសម្រាប់ទម្លាក់ពីលើអាកាសកំទេចនីវីដោយទទួលបានជោគជ័យគឺមួយគ្រាប់អាចបដិសនីវីជា២កំណាត់តែម្ដងអាមេរិកបានសារល្បងក្របបៃប្រភេទ Quicksing ដែលបង្កើតឡើងដើម្បីកំទេចនីវីចម្បាំងរបស់សត្រូវពីលើមេឃនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Daily Mail មន្ត្រីពី South South Chrew កងទ័ពអាកាសអាមេរិក AFL និងក្រមធ្វើតេសរួមគ្នារបស់មូលដ្ឋានតបអាកាស អ៊ិចលីនបានបង្ហាញពីវីដេអូមួយពីរបៀបនៃការវិប្រហារពីលើអាកាសនៅលើនាវាដឹកតំណែងមួយនៅក្នុងสมុត Basic កាលពីថ្ងៃទី28ខែមេសាកន្លងទៅនេះដែលធ្វើឲ្យនាវាដឹកតំណែងមួយនោះដាច់ពីកំណាត់និងបានលេចចូលទៅสมុតភ្លាមៗតែម្ដងការស�សាល្បងនេះគឺជាការព្រៀបធៀបពីអវ័យដែលគេអាចនឹងកើតមានប្រសੰភារបາງសត្រើចំវិប្រហារតាមផ្ទៃទឹក លើសហរដ្ឋអាមេរិកក្របបែកគំរូនោះត្រូវបានបំភាក់នៅលើយន្តហោះ F15E Strike Eagle និងបានវាចប្រហារចំគោលដៅដោយជោគជ័យដោយការកំណត់គោលដៅរករកនៅពីក្រៅនៃវាសត្រូវឬហៅថា GPS Navigate ហើយធ្វើឲ្យមានការផ្ទុះចេញពីខាងក្រៅនៃវាម្ដង បច្ចេកវិទ្យាថ្មីនេះបានផ្តល់ឲ្យកងទ័ពអាកាសរបស់អាមេរិកនូវសមត្ថភាពសម្រាប់សត្រូវដូចជាមីស៊ីលបាញ់ពីក្រោមទឹក torpedo ដែលជាមីស៊ីលបំពាក់ជាមួយនឹងនាវាមុជទឹកផងដែរការសាឡាងនេះបានប្រើប្រាស់មុខងារ Joint Direct Attack Munition ដែលជាឧបករណ៍នាំគ្រាប់បែកដែលមានការកំណត់ត្រឹមត្រូវទៅជាគ្រាប់បែកដែលមានកុលដៅជាលក្ខគ្រប់អាកាសធាតុ ក្របខ័ណ្ឌប្រព័ន្ធថ្មីនេះត្រូវបានពាក់ជាមួយនឹងប្រព័ន្ធ GPS ដើម្បីឲ្យមានប្រសិទ្ធភាពជាមួយនឹងគោដៅខ្នាតដែមមីស៊ីលធូប៉េដូអាចបាញ់នៅតែក្រោមទឹកនិងត្រូវការទីតាំងធម្មទូលី ប៉ុន្តែអាចធ្វើឲ្យសត្រូវដឹងពីទីតាំងរបស់នាវាមួយទឹករបស់វាហើយងាយនឹងធ្វើឲ្យសត្រូវអាចបាត់បានបានដោយការបំផ្លាញនាវាមួយទឹកនោះវិញដូច្នេះគោលំណងនៃការបង្កើតក្របបែក Quick Singh <coughs> គឺដើម្បីបំផ្លាញសត្រូវពីលើអាកាសចំណាយថវិកាតិចមានប្រសិទ្ធភាពខ្ពស់ដូចគ្នានិងมันចាំបាច់ប្រើប្រាស់ទីតាំងធំទូលាយដោយការបាញ់ដោយ TH-4DNU-T ចេតស្ដាយយន្តហោះ F-15EX មួយគ្រឿង សម្រាប់ទំលាក់ក្របបាយ Quickie នេះមានតម្លៃ87.7លានដុល្លារគណៈដឹកនាំវិយមយន្តអាមេរិកមួយក្រុមអាចចំណាយរហូតទៅដល់2.8ពាន់លានដុល្លារឯណោះក្នុងមួយឯកតានេះបើយោងតាម Arrow Corner មួយយ៉ាងទៀតជាធម្មតានាវាចម្បាំងមិនមានគ្រឿងសឹកនៅពីក្រៅឡើយហើយមាននាវាមួយចំនួនតូចដែលមានសមត្ថភាពប្រឆាំងនឹងការវាយប្រហារពីលືអាកាសដូច្នេះអាវុធថ្មីនេះនឹងធ្វើឲ្យអាមេរិកមានជំរឹះបន្ថែមទៀតក្នុងការវាយប្រហារសត្រូវ បាទចំពោះអត្តបត្រព័រមិនីសសូមមេត្តាចាប់តបនេះនៅសមបន្តជួននៅអត្តបត្រព័រមិនីសថ្មីមួយទៀតដែលតេតើងទៅនឹង លោកពូទីនប្រកាសជាជំនះលើអ៊ុយក្រែននៅថ្ងៃទី9ខែឧសភានឹងបញ្ចូលតំបន់3ជាទឹកដីរបស់ខ្លួនដែលរឺយ៉ាងណាមន្ត្រីអាមេរិកនិងលោកខាងលិចមានចំណុចថាលោកពូទីនអាចនឹងប្រកាសសង្គ្រាមជាផ្លូវការលើអ៊ុយក្រែនភ្លាមភ្លាមនៅថ្ងៃទី9ខែឧសភាឆ្នាំ2022ដែលជាវិធានការមួយអាចធ្វើឲ្យការចល័តកម្លាំងជំរុញពេញលិញរបស់រុស្ស៊ីខណៈដែលកិច្ចខិតខំប្រឹងប្រែងឆ្លៀនពៀននៅតែបន្តទៅមុខរហូត នៅ39អូសភាដែលយុគស្គាល់ថាជាទិវាជ័យជំនះនៅខាងក្នុងនៃប្រទេសរុស្ស៊ីរំលឹកដល់ការបរាជ័យរបស់ពូណាស៊ីក្នុងឆ្នាំ1945ម न्त्री លោកខាងលិចបានជឿជាក់ជាយូណាមកហើយថាលោកពូទីននឹងប្រារព្ធថ្ងៃសំខាន់នេះជានិមិត្តរូបនៃដំឡៃនៃការខុសស្នាដើម្បីប្រកាសអំពីសមិទ្ធផលយោធានៅអ៊ុយក្រែនក្រុមម न्त्री បានចាប់ផ្ដើមជាចតុដាកលឺសេណារីយូ1ពលគឺលោកពូទីន ប្រកាសសង្គ្រាមលើអ៊ុយក្រែនជាផ្លូវការនៅថ្ងៃទី9ខែឧសភានេះមកទស្សនាពេលនេះលោកពូទីនបាននិយាយការព្រឹត្តិសង្គ្រាមនៅអ៊ុយក្រែនរយៈពេជជាច្រើនខែថាជាប្រតិបត្តិការពិសេសមិនមែនជាការឈ្លានពានអ៊ុយក្រែននោះទេ។សម្ដីសុរតៅរុស្ស៊ីអាចមានផែនការបញ្ចូលដំបង់ទាំង3របស់អ៊ុយក្រែនជាទឹកដីរបស់ខ្លួនដែរឬទេ? កាលពីថ្ងៃច័ន្ទ3ឧសភាមន្ត្រីជាន់ខ្ពស់អាមេរិកមួយរូបបាននិយាយថាប្រទេសរុស្ស៊ីកំពុងរៀបចំផែនការក្នុងពេលឆាប់ៗនេះដើម្បីបញ្ចូលតំបន់ទាំងពីរនៅភៀកខាងកើតនៃប្រទេសអ៊ុយក្រែនដែលខ្លួនកំពុងកាន់កាប់ជាទឹកដីរបស់រុស្ស៊ីដូចជាតំបន់ក្រេមៀកាលពីឆ្នាំ2014បន្ទាប់ពីបរាជ័យក្នុងការបដិវត្តន៍រដ្ឋាភិបាលក្រុងគីវ លោក Michael Carpenter ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅអឺរ៉ុបបាននិយាយថាបើយោងតាមប្រវ័យការថ្មីៗយើងជឿជាក់ថារុស្ស៊ីនិងបជាជាមបញ្ចូលសាធារណរដ្ឋប្រជាមានិតដូនេតនិងលូហានទៅជាទឹកដីរបស់រុស្ស៊ីដែលលោកបានប្រាប់អ្នកសារព័ត៌មាននៅក្នុងទីក្រុងវ៉ាស៊ីនតោនថារបាយការណ៍មួយបានបញ្ជាក់ថារុស្ស៊ីមានផែនការធ្វើប្រជាមតិនៅបកណ្ដាលខែឧសភាដើម្បីឲ្យคลายជាទឹកដីរបស់ខ្លួន លោកខេនទឺបន្តថាសាររដ្ឋអមរិកក៏ជឿថារុស្ស៊ីកំពុងពិចារណារៀបផែនការសំដីងគ្នាទៅនឹងតំបន់ទី3គឺតំបន់ខសនដែលទីក្រុងមូស្គូថ្មីថ្មីនេះបានពង្រឹងការគ្រប់គ្រងរបស់ខ្លួននឹងការដាក់ឲ្យប្រើប្រាស់រូបិយប័ណ្ណជាប្រក្របរូបរបស់រុស្ស៊ីផងដែរតើលោកពូទីនបញ្ចប់ការឈ្លានពានអ៊ុយក្រែនត្រឹមថ្ងៃទី9ខែឧសភានេះមែនទេ សម្ដេចប៉ាហ្វ្រង់សេសបាននិយាយថានាយករដ្ឋមន្ត្រីហុងគ្រីលោក Victor Orbán បានប្រាប់លោកនៅពេលពួកគេជួបគ្នាកាលពីចុងខែមេសាថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កំពុងនឹងបញ្ចប់ការឈ្លានពានអ៊ុយក្រែននៅថ្ងៃទី9ខែឧសភាដែលជាទេវាជ័យជំនះរបស់រុស្ស៊ីសម្ដេចប៉ាហ្វ្រង់សេសមានប្រសាសន៍ថាពេលខ្ញុំជួបគាត់គាត់ប្រាប់ខ្ញុំថារុស្ស៊ីមានផែនការថាវាយវាយនិងច្រកចាប់នៅថ្ងៃទី9ខែឧសភានេះវាបានបញ្យលពី លើបื้นនៃការកើនឡើងនៃការវាយលុកប្រមាណថ្ងៃនេះវាបានត្រឹមតែជាតំបន់ដុនបាសនោះទេគឺជាតំបន់គ្រីមៀអូដេសារហូតដល់កំពង់ផែសម្បត្តិខ្មៅរបស់អ៊ុយក្រែនពីផងជាមួយគ្នានេះដែរសម្ដេចប៉ាហ្វ្រង់ស៊ិសបាននិយាយនៅក្នុងបទសម្ភាសមួយដែលបានជិះផ្សាយកាបិត្ថានអังกฤษថាលោកបានស្នើសុំឲ្យមានកិច្ចប្រជុំនៅទីក្រុងមូស្គូជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដើម្បីព្យាយាមបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនក៏ប៉ុន្តែមិនបានទទួលបានការឆ្លើយតបនោះទេ។ ក្រុមរដ្ឋដោយអង់គ្លេសបាននិយាយក apitain ចន្ទាខ្លួនបានផ្តល់ចំនួនយុធធាចំនួន375លានដុល្លារបានតាមទិតដល់អ៊ុយក្រែនរួមទាំងឧបករណ៍អេលិចត្រូនិកសម្រាប់សង្គ្រាមនិងប្រព័ន្ធរ៉ាដាប្រឆាំងនឹងមីស៊ីល២លើចំនួនប្រហែលជាង300លានដុល្លារពីមុនមក អង់គ្លេសបញ្ជូនមីស៊ីលប្រឆាំងរថក្រោះចំនួន5000ដុំនិងប្រព័ន្ធការការពារដែនអាកាសចំនួន5ក៏ដូចជាក្របបែកនិងគ្រឿងផ្ទុះផ្សេងៗទៀតទៅឲ្យអ៊ុក្រែនចាប់តាំងពីមានការឈ្លានពានកាលពីថ្ងៃទី24ខែកុម្ភៈដែលបានបំផ្លាញទីក្រុងនេនីនិងបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់ស្លាប់និងរបួសសម្រាប់ជាពុទ្ធអត្តបតកម្មនេះសូមជម្រាបតាមនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា